ទៅកាន់ភ្នាក់ងារចំនួន2រូបទៀតទី1ជួបលោកកឹមហ៊ឿនទី2លោកពិសិដ្ឋហើយជាបន្តសូមបកគលទៅលោកបត្រាឆ្លោះឆ្លងមកសូមជញ្ជួយបាទសូមគុណលោកសុខាជួយសួរលោកកឹមហ៊ឿនបាទជម្រាបសួរលោកបត្រានិងលោកសុខាបាទជម្រាបសួរលោកបាទលោកកឹមហ៊ឿនអាកាសធាតុនៅខេត្តស្ទឹងត្រែងព្រឹកនេះយ៉ាងម៉េចដែរទៅបាទបាទត្រូវហើយលោកសុខានិងលោកបត្រាព្រោះថាបច្ចុប្បន្ននេះកំពុងតប់កំពុងទៅហក់ឡើងចិត្តដល់កម្រិតប្រកាសអាសន្នហើយទៅតាមខាងមន្ត្រីធនធានទឹកផ្ដល់ដំណឹងមកព្រឹកនេះថាមានកំពុង10.34 ម៉ែត្របាទនៅសល់តែជាង2តឹកតែប៉ុណ្ណោះដល់កម្រិតឲ្យអាជ្ញាធររៀបចំធ្វើការប្រកាសអាសន្នហើយបាទបាទហើយដល់ឡៃអាជ្ញាធរបានរៀបចំសបផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋអំពីការហក់ឡើងកម្ពស់ទឹកចំនួននៅពេលថ្ងៃខាងមុខហើយឬនៅបាទអាខាងអាជ្ញាធរខេត្តក៏ត្រូវបានធ្វើទឹកដីជូនដំណឹងមួយដាក់ធ្វើការផ្សព្វផ្សាយតាមទូរទស្សន៍នឹងវិទ្យុតាមវិទ្យុសេកុងខេត្តស្ទឹងត្រែងហើយឲ្យបងប្អូនប្រជាពលរដ្ឋរស់នៅតាមដងទន្លេមេគង្គដែលមានចំនួនរហូតដល់81ភូមិនោះថាធ្វើម៉េចត្រៀមទូកក្តារប្រុងប្រយ័ត្នកុំឲ្យមានគ្រោះថ្នាក់ទៅតាមចំនួននេះបាទបាទរលែករឿងរ៉ាវព្រឹកនេះមានអីជម្រាបជូនដល់ទូទស្សនិកជនរបស់យើងបានជ្រាបសូមជឿបាទជម្រាបជូនពីបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងក្រុងស្ទឹងត្រែងលោកបានសម្ដែងអំណរគុណចំពោះអធិការនគរបាលប្រុងស្ទឹងត្រែងដែលបានរៀបចំធ្វើអត្តសញ្ញាណប័ណ្ណថ្មីជូនពួកគាត់ងាយស្រួលក្នុងការប្រើប្រាស់បាទបាទសូមជឿលម្អិតថាតើការផ្ដល់អត្តសញ្ញាណប័ណ្ណជូនដល់បងប្អូនប្រជាពលរដ្ឋចំនួនប្រមាណឃុំហើយមានប្រមាណប័ណ្ណដែរដែលត្រូវបងប្អូនប្រជាពលរដ្ឋទទួលបានបាទប្រជាពលរដ្ឋនៅក្នុងសង្កាត់ចំនួន4នៅក្នុងក្រុងស្ទឹងត្រែងនេះបានមកធ្វើអត្តសញ្ញាណប័ណ្ណដើម្បីធ្វើការផ្លាស់ប្ដូរយកអត្តសញ្ញាណប័ណ្ណថ្មីឬក៏មួយបងប្អូនប្រជាពលរដ្ឋដែលមានអាយុចាប់ពី15ឡើងទៅអាចមកធ្វើយកអត្តសញ្ញាណប័ណ្ណថ្មីបានទៅតាមការណែនាំរបស់ក្រសួងមហាផ្ទៃហើយតាមការយកចិត្តទុកដាក់ពីលោកឈូកកមលអធិការក្រុងស្ទឹងត្រែងលោកបានបញ្ជាក់ថាការធ្វើអត្តសញ្ញាណប័ណ្ណនេះគឺថាមានប្រយោជន៍ណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋយើងប្រើប្រាស់បានគ្រប់បែបយ៉ាងទៅតាមតម្រូវការចាំបាច់ហើយលោកអធិការក្រុងលោកបានបញ្ជាក់ថាកន្លងមកប្រជាពលរដ្ឋយើងខ្លះមិនទាន់បានយល់ពីអត្តសញ្ញាណប័ណ្ណនេះតែបច្ចុប្បន្ននេះពួកគាត់យល់បានច្រើនហើយហើយគាត់ក៏បានមកធ្វើទៅតាមតម្រូវការរបស់ពួកគាត់ដែលចង់បានហើយខាងផ្នែកជំនាញធ្វើអត្តសញ្ញាណប័ណ្ណក៏កំពុងតែប្រឹងប្រែងធ្វើអត្តសញ្ញាណប័ណ្ណនេះជូនបងប្អូនប្រជាពលរដ្ឋផងដែរហើយសូមស្ដាប់ការលើកឡើងរបស់លោកអធិការក្រុងបាទបាទតទៅនេះសូមស្ដាប់នឹងការលើកឡើងរបស់លោកអធិការក្រុងបាទសូមជឿស្នងការនគរបាលខេត្តអធិការឋានក្រុងស្ទឹងត្រែងយើងបានដំណើរការផ្ដល់អត្តសញ្ញាណប័ណ្ណថ្មីជូនដល់ប្រជាពលរដ្ឋដែលមានហួសសុពលភាពនឹងគ្រប់អាយុនឹងបាត់អញ្ចឹងសម្រាប់ក្រុងស្ទឹងត្រែងទាំងមូលគឺអស់សុពលភាពមានចំនួនដល់11312អ្នកបច្ចុប្បន្នយើងចាប់ផ្ដើមអនុវត្តពីថ្ងៃ1ខែកក្កដាឆ្នាំ2014នេះគឺយើងធ្វើបានចំនួន1229អ្នកក្នុងនោះប្រុស591អ្នកអ្នកដែលអស់អ្នកដែលគ្រប់អាយុនឹងបានបាត់មានចំនួន480អ្នកប្រុស186អ្នកដោយមានការនៅសល់ពេលវេលាយើងក៏បានឆ្លៀតធ្វើអ្នកអស់សុពលភាពបានចំនួន749អ្នកប្រុស395អ្នកចង់បញ្ជាក់ច្បាស់កន្លែងនេះថាការផ្ដល់អត្តសញ្ញាណប័ណ្ណនេះគឺរាជរដ្ឋាភិបាលបានពន្យារពេលរហូតដល់ថ្ងៃ31ខែធ្នូឆ្នាំ2017អញ្ចឹងជាអត្ថភាពនៃអ្នកធ្វើគឺយើងត្រូវបានធ្វើអ្នកមិនតាន់អ្នកគ្រប់អាយុដែលត្រូវធ្វើអ្នកអស់សុពលភាពបានន័យថាអត្តញ្ញាណប័ណ្ណយើងត្រូវបានពង្រីករហូតដល់ឆ្នាំ2018ហ៎បាទលោកកំហឿនពាក់ព័ន្ធទៅនឹងការចេញប័ណ្ណអត្តសញ្ញាណប័ណ្ណជូនទៅដល់បងប្អូនប្រជាពលរដ្ឋទាំងប្រមាណភូមិនេះថាតើខាងនគរបាលក៏ដូចជាខាងមន្ត្រីជំនាញមានបានយកចលនាស្របតាមគោលការណ៍របស់ប្រមុខឋានដឹកនាំបានចេញមកហើយឬក៏នៅតែបន្តយកតាមតម្លៃផ្សេងគ្នាឬយ៉ាងម៉េចបានបាទតាមការបញ្ជាក់របស់លោកអធិការក្រុងបានបញ្ជាក់ច្បាស់ហើយថាគាត់ក៏បានប្រកាសជាចំហផងដែរថាការធ្វើអត្តញ្ញាណប័ណ្ណនេះក្រសួងមហាផ្ទៃតម្រូវឲ្យយកប្រាក់តែ10,000រៀលទេហើយបើសិនណាជាមន្ត្រីណាខូចខាតឬអបខូចឲ្យគុកអាចយកលឹះពីការកំណត់របស់ក្រសួងមហាផ្ទៃលោកនឹងចាត់វិធានការទៅតាមផ្លូវច្បាប់មិនឲ្យមន្ត្រីទាំងនោះធ្វើការកេងប្រវ័ញ្ចយកចំណេញពីប្រជាពលរដ្ឋទៅលើការធ្វើអត្តញ្ញាណប័ណ្ណទេ
បាទហើយជាមួយនេះលោកសុំទីថានៅគេប្រតិបត្តិនៅក្នុងភូមិព្រែកសង្កាត់ព្រែកសង្កាត់ខាងត្រៃនេះលោកបានផ្ដល់តម្លៃថាការធ្វើចក្រញៀនបាននេះពិតជាមានអត្ថប្រយោជន៍គ្រប់បែបយ៉ាងហើយសម្រាប់បងប្អូនប្រជាពលរដ្ឋដូច្នេះគាត់ក៏សូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ពិសេសអ្នកដែលមានកូនចាប់ពី15ឆ្នាំឡើងនឹងសូមឲ្យមកធ្វើអត្ថញៀនបានឲ្យបានគ្រប់គ្រប់គ្នាបាទជៀសវាងកុំឲ្យមានការខកខានបាទបាទអរគុណជម្រាបលាលោកកំហឿនបាទសូមអរគុណសូមជម្រាបលាបាទបាទបាទតាក់ស៊ីបានជារឿងមួយល្អប្រសើរតែបងប្អូនជាពលរដ្ឋមានតាក់ស៊ីបានក្នុងការចេញចូលខ្ញុំក៏មានតែឡើយខ្ញុំអត់ទាន់បានធ្វើទេទស្សកៈបានធ្វើហើយគ្រប់អាយុគ្រប់ហើយបើតែយ៉ាងស្បាយតើបានតែធ្វើទៀតផងបាទបាទឥឡូវជួបលោកពិសិដ្ឋដែលប្រចាំការនៅព្រៃវែងនៅស្វាយរៀងជំរាបសួរលោកពិសិដ្ឋបាទសូមជម្រាបសួរលោកសុខសុខៈលោកលោកបត្រាផងដែរបាទបាទឥឡូវនេះនៅព្រៃវែងឬក៏ស្វាយរៀងលោកតែពេលនេះខ្ញុំកំពុងចូលជើងនៅខេត្តព្រៃវែងបាទមានរឿងអីពីព្រៃវែងមកលោកពិសិដ្ឋបាទនេះខ្ញុំមានព័ត៌មានមួយគឺបាទគណៈបកភូចម្រុះក្រសួងសេដ្ឋកិច្ចនិងរដ្ឋវត្ថុនិងក្រសួងការពារជាតិបានដឹកនាំដោយអាយដាមហ៊ុនម៉ាម៉ែតនិងអាយដាមពងសីវិសុទ្ធបានអញ្ជើញចុះជួបសម្មសនាវាក់ស៊ីពីកម្លាំងការទីព្រមដែរនៅក្នុងខេត្តព្រៃវែងបាទបាទសូមអញ្ជើញលំអិតប៉ុណ្ណេះសង្ខេបផងសូមអញ្ជើញបាទបាទបាទក្នុងពេលដែលជួបសម្ដែងសមាជាមួយនឹងកងកម្លាំងវរៈការពារសូមដែរវរៈសេនាតូចលេខ202អាយដាមគុំសីវិសុទ្ធបានបញ្ជាក់ថាការចុះជួបសម្ដែងសមានៅពេលនេះគឺក្នុងគោលបំណងទួលពិនិត្យទៅលើខាងកម្លាំងការពារព្រំដែននេះអំពីការអនុវត្តគោលនយោបាយដែលរដ្ឋាភិបាលអាណត្តិថ្មីនេះបានដាក់ចេញថាតើមន្ត្រីនៅក្នុងមូលដ្ឋានពិសេសនៅមន្ត្រីទៅក្នុងព្រំដែនបានអនុវត្តបាទកម្រិតណាក្នុងស្ថានភាពបែបណាហើយការអនុវត្តការធ្វើពិនិត្យនេះគឺក្នុងគោលបំណងរួមគឺក៏ដើម្បីពង្រឹងកងទ័ពនៅតាមជួរព្រំដែនឲ្យមានផ្អើលខ្លាយទៅជាកងកម្លាំងដែលពិតកងកម្លាំងអាជីពដែលមានសមត្ថភាពអាចការពារទឹកដីបានពិសេសគឺការពារមរណភាពទឹកដីបានហើយជាមួយគ្នានេះដែរគឺសំខាន់មកទោះបីជាកងកម្លាំងរបស់យើងខ្លាយទៅជាកងកម្លាំងពិតឬកងកម្លាំងអាជីពក៏ដោយក៏ទាមទារឲ្យមាន3ចំណុចនេះគឺពោពេញទៅដោយសុខភាពមានការវឹកវរប្រកបទៅដោយជំនាញច្បាស់លាស់ពិសេសគឺឆន្ទៈតែបញ្ហាតែតនេះគឺទាមទារឲ្យមានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលទៅលើកងកម្លាំងទាំងអស់ផងដែរជាពិសេសគឺកងខេមរៈភូមិន្ទដែលប្រចាំការនៅក្នុងតំបន់ព្រំដែនបាទហើយដូច្នេះហើយនៅពេលជួបសម្ភាសន៍ស្មារតីឯកឧត្តមក៏បានមកយកនៅគឺសំភារៈមួយចំនួនដូចជាកុំព្យូទ័រខងឯកូនហើយនឹងគឺអបិធិបរិភពជាច្រើនទៀតមកផ្ដល់ជូនដល់ខាងវរៈលេខ202នេះផងដែរបាទបាទអរគុណលោកពិសិដ្ឋបាទសូមអរគុណសូមជម្រាបលាបាទជម្រាបលាលោកបាទបាទអរគុណទូរទស្សនិកជនជាទីរោគរាប់អានយើងខ្ញុំសូមអញ្ញាតហេជាងទៅទេជម្រាបលាជម្រាបលាបាទចង់សូមសម្រាប់មិនសិនមកសម្រាប់មកវាទៀតបាទយើងខ្ញុំបានបន្តទីបញ្ចប់ទៅហើយហើយវគ្គបន្ទាប់នេះគឺលោកសុខៈនិងកញ្ញាសុភានិងអត្ថអធិប្បាយបន្តពាក់ព័ន្ធទៅនឹងករណីបទល្មើសចរាចរណ៍ផ្សេងផ្សេងដែលកើតឡើងជាពិសេសគឺសារសំខាន់សំខាន់ដែលបងប្អូនទូរទស្សន៍ជនរបស់យើងផ្ញើមកកាន់ស្ថានីយ៍ទូរទស្សន៍ហងមាស HDTV បាទដោយសារតែលោកមីរិទ្ធីមានបញ្ហាសុខភាពដែលត្រូវទៅកាន់មន្ទីរពេទ្យដើម្បីពិនិត្យប៉ុន្តែមិនធ្ងន់ធ្ងរទេគឺថាយើងពិនិត្យជាទៀងទាត់អីចឹងណាអញ្ចឹងខ្ញុំទៅជំនួសលោករិទ្ធីនៅម៉ោងទី2បន្តទៀតបាទអញ្ចឹងសូមអនុញ្ញាតជម្រាបលាត្រឹមនឹងសិនហើយបន្តទៀតជួបគ្នាបន្តបាទសូមអរគុណ